ថៃនិងវៀតណាមនឹងពិភាក្សាអំពីផែនការដំឡើងថ្លៃទីផ្សារអង្គរពិភពលោក20%បន្ថែមនៅខែដុល្លារខាងមុខនេះប្រទេសវៀតណាមនិងថៃដើជាប្រទេសនាំចំណេញអង្គរធំបំផុតទី2និងទី3ក្នុងពិភពលោកនោះនឹងបើកការពិភាក្សាអំពីការដំឡើងថ្លៃអង្គរនាំចំណេញទៅកាន់ទីផ្សារពិភពលោកដោយតាមផែនការប្រទេសទាំងពីរនេះគ្រោងនឹងបង្កើនតម្លៃអង្គរ20%បន្ថែមទៀត ការដំឡើងថ្លៃអង្គររបស់ប្រទេសទាំងពីរនេះកំពុងបង្កក្តីបារម្ភកាន់តែខ្លាំងឡើងចំពោះវិបត្តិស្បៀងអាហារដែលពិភពលោកកំពុងជួបប្រឈមរួចទៅហើយនោះពលគឺតាំងពីសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងមកម្លេះបន្ថែមពីនេះការដាក់ពុនរដ្ឋប័ត្រការនាំចេញអង្គររបស់ឥណ្ឌានាពេលថ្មីៗនេះក៏បន្ថែមបន្ទុកកាន់តែខ្លាំងថែមទៀតទៅលើទីផ្សារអង្គរពិភពលោកដែលគេជឿថាដំឡើងអង្គរនឹងកាន់តែកាន់ឡាងខ្ពស់ថែមទៀត នេះតាមការរីកាដោយសាព័រមានអន្តរជាតិភូមិភូមិជាច្រើនក្រមការងារសាព័រមានខេមបូឌាវិសលំអិតរឿងនេះដូចតទៅរដ្ឋមន្ត្រីក្រសួងកសិកម្មថៃលោកឆាលឹមឆៃសិរីយ៉ុននឹងធ្វើដំណើរទូសណ្ឋាគារទៅកាន់ប្រទេសវៀតណាមនៅថ្ងៃទី6ទី7ខែតូឡាខាងមុខនេះសម្រាប់ការពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងកសិកម្មវៀតណាមលោកលីមីងហ៊ុនតាក់ទងនឹងកិច្ចសហប្រតបត្តិការកសិកម្មរួមទាំងការដំឡើងថ្លៃអង្គនំចាញ់ផងដែរ នេះបើតាមការអះអាងរបស់មន្ត្រីរដ្ឋាភិបាលថៃដែលត្រូវបានស្រង់សម្បីចុះផ្សាយដោយសារព័ត៌មានជប៉ុន Nikkei Asia បើតាមសារព័ត៌មានរបស់ជប៉ុនដដែលនេះបានគូបញ្ជាក់ថាប្រទេសវៀតណាមនិងថៃនឹងអាចដំឡើងថ្លៃអង្គរប្រហែល20%បន្ថែមទៀតហើយវានឹងធ្វើតម្លៃស្បៀងអាហារពិភពលោកនឹងកើនឡើងកាន់តែខ្ពស់និងជំរុញកម្ពស់អតិផរណាសកលផងដែរនៅចំពេលដែលសង្គ្រាមអ៊ុខ្រែននៅតែបន្តឆេះក្តៅនៅឡើយនោះថៃនិងវៀតណាមបានយល់ព្រមគ្នាពីដំណាក់ខែកញ្ញានេះ dambai sahaprotabatka khnom ka damblang khlangko nomcheng doy leuklang pi mulhaetha damblai angko ni pe pachbon manat ka kasikor roba puok ke atut toat tlai chamai kpus khnom phalatakam ban te doy sa tae min ka chamai tlai le chi kasikam ning preng antane ka lang damblai angko tro ban ke meuk khon tha keu min sateerap ba thiep ning damblai sreu salai da ban kaan lang yang khlang chat tang pi sangkrem rusi chou chlien pi ne kraen mok យ៉ាងណាមិញប្រទេសអង់គ្លេសបានជាណែនាំជាអង្គការធំជាងគេបំផុតក្នុងពិភពលោកនេះតើបតែបានដំឡើងពន្ធអង្គការនាំចេញ20%សម្រាប់ប្រទេសអង្គការមួយចំនួនដើម្បីជំរុញការផ្គត់ផ្គង់ក្នុងស្រុកហើយការដំឡើងពន្ធនេះបានចូលជាធរមានតាំងពីថ្ងៃទី9ខែកញ្ញាមកម្លេះសូមបញ្ជាក់ថាការនាំចេញអង្គការរបស់ថៃបានកើនឡើងដំឡែកដល់446ដុល្លារក្នុងមួយតោនកាលពីខែសីហាកន្លងទៅពោលគឺបានកើនឡើង7%ធៀបនឹងឆ្នាំមុន ការណំចំណាយអង្គការរបស់វៀតណាមវិញមានអំឡាយ385ដុល្លារក្នុងមួយតោននេះបាទតាមទិន្នន័យពីអង្គការស្បៀងអាហារនិងកសកម្មរបស់អង្គការសហប្រជាជាតិការណំចំណាយអង្គការទូទាំងសកលលោកនៅឆ្នាំ2021សម្រាប់បានជិតទៅដល់52លានតោនក្នុងនោះការណំចំណាយរបស់ប្រទេសឥណ្ឌាមានជាង41%នៅតាមពីក្រោយប្រទេសវៀតណាមនិងថៃមានប្រហែល12%ប្រហែលប្រហែលគ្នាកណនដែលប្រទេសជានៅហ្វីលីពីនគឺជាអ្នកណំចំណាយអង្គការដ៏ធំជាងគេបំផុត នេះបើតាមទិន្នន័យពីกระทรวงកសកម្មអាមេរិក